bà cầm nái cách cạp tè chẳng vì thằng ngày muốn cứ lục rùi dớn bàn đại chỉ cách cạp tè tới cứ chỗ pansman phò đọ hàng cầu bà chỗ pansman phò đọ hàng cầu chẳng chùm nôn từng ó cứ miền chùm nôn ở pram đấy có khó cố khô ngộ bà miền chùm nôn pram bạn chẳng có cứ bồng bầy rồi mà phây pram đọ muốn cho pram pi rồi học sập pram bà pro hai bạn chẳng pôn bật chia cho bà hai nơi sinh nhà này đó bà sinh nhà này mình tha pro hai bà cana khơi sinh nhà nắng bà đi thay dương kiện này rốt đầm lấy pro hai bà chẳng pro hai buồn ta kê phương mấy đầm bay trên chầm lại mà buồn bà khó đọc pi cho vào 10 rồi 84 đọ pram 7 cho pi rồi 35 pro hai pram bà 185 cho sro cài sấp đọ 89 cho pram 7 rồi 75 pro hai cài sập pram bạt khố pi rồi 50 cho pram pi rồi 50 đọ 125 cho 7 rồi 70 pro hai 126 bà nâng ngố 32 cho pi rồi 16 đọ 15 đọ 6 cho pram pi rồi 60 pro hai 10bà chẳng ní cứ chiaประมาณ วิธี ในการโรคดำใบคืนจุ่มลายđểយើងបានយកមកបំពេញនៅខាងលើនេះតើយើងរកដោយវិធីណាខ្លះណាឬក៏យើងរកដោយរបៀបណាដើម្បីចេញចម្លើយទាំងអស់ហ្នឹងអញ្ចឹងបងប្អូនសង្កេតមើលចំណុចក 8.825 ដក 4.765 បាទអញ្ចឹងដើម្បីធ្វើការប៉ាន់ស្មានផលដកគឺយើងត្រូវធ្វើការបង្គុតបាទបង្គុតចំនួនទស្សភាគទាំងអស់ហ្នឹងឲ្យទៅជាចំនួនគុតបាទអញ្ចឹងនេះ 8.825 យើងបង្គុតទៅបាន 9 ចឹង 4.765 បង្គុតទៅបាន 5 ហើយយើងយក 9 ដក 5 បាទនៅសល់ 4 បាទអញ្ចឹងបានយើងបានចម្លើយគឺ 4 បាទខ 12.689 ដក 8.235 បាទយើងបង្គុតនេះ 12.689 យើងបង្គុតទៅបាន 13 ណាបាទ 8.235 គឺយើងបង្គុតទៅបាន 8 គុតបាទដោយសារនេះបង្គុតឡើងនេះបង្គុតចុះអញ្ចឹង 13 ដក 8 នៅសល់ 5 បាទគោ 185.090 គឺយើងបង្គុតទៅបាន 185 89.875 បង្គុតទៅគឺបាន 90 បាទអញ្ចឹងយើងយក 185 ដក 90 ចម្លើយនៅសល់ 95 ហើយយើងបំពេញនៅចំណុចគោចំណុចខ 250.750 បង្គុតទៅបាន 251 បាទ 125.370 បង្គុតទៅបាន 125 អញ្ចឹងយើងយក 251 ដក 125 គឺស្មើនឹង 125 6 បាទនេះចម្លើយយើងដាក់នេះគឺ 126 ណាបាទចំណុចងគឺយើង2តង់ណានេះ 32.216 ដក 15 ដកចេញ 6.760 បាទអញ្ចឹងកន្លែងនេះគឺយើងបង្គុតវាមួយសាសិនបាទ 32.216 យើងបង្គុតទៅបាន 32 15 គឺដដែលណាជាចំនួនគុតស្រាប់អញ្ចឹងយើងធ្វើការដកមួយកលក្ខសិនមកអញ្ចឹងដកទៅបាន 17 បាទបន្ទាប់មកនេះ 6.760 យើងបង្គុតទៅបាន 7 អញ្ចឹង 17 ដកចេញ 7 នៅសល់ 10 បាទអញ្ចឹងនេះគឺជាកិច្ចការផ្ទះដែលបងប្អូនបានធ្វើเนาะយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបាទលោកគ្រូសង្ឃឹមថាក៏ដូចជឿជាក់ថាកិច្ចការផ្ទះប្រពន្ធនេះគឺបងប្អូនពិតជាធ្វើបានត្រឹមត្រូវណាបាទអញ្ចឹងមុននឹងយើងចាប់ផ្ដើមបន្តមេរៀនរបស់យើងលោកគ្រូក៏សូមធ្វើការរំលឹកទៅលើមេរៀនចាស់បន្តិចសិនណាបាទបងប្អូនសង្កេតមើលទាំងអស់គ្នាបាទនេះបងប្អូនមើល 14.6 បូក 8.09 ប្រហែលប៉ុន្មានបាទអញ្ចឹងកាលណាចេញសញ្ញាណប្រហែលគឺបងប្អូនប្រកាសជាច្បាស់ហើយថាតើលោកគ្រូចង់ឲ្យបងប្អូនធ្វើអ្វីបាទតើបូកជាក់ស្ដែងឬក៏ធ្វើការប៉ាន់ស្មានបាទអញ្ចឹងកាលណាយើងឃើញសញ្ញាប្រហែលនេះអញ្ចឹងមានថាយើងធ្វើវិធីបូកដោយប៉ាន់ស្មានបាទតើចម្លើយនឹងឃើញប៉ុន្មានទាំងអស់គ្នាបាទតោះលើក្តារឈ្នួនអនុវត្តទាំងអស់គ្នាណាបាទល្អបាទតោះឥឡូវដល់ពេលដែលបងប្អូនត្រូវធ្វើការផ្ទៀងផ្ទាត់ចម្លើយជាមួយលោកគ្រូហើយបាទតោះទាំងអស់គ្នាផ្ទៀងផ្ទាត់បាទនេះ
Dân đọc buồn cho bà muối bột nâng bầm bay cho xôn bầm buồn dân thưa cả bằng cột bà ní thưa cả bằng cột máu dân đọc buồn cho bà muối cái dân bằng cột bán đọc bầm bay cho xôn bầm buồn cái dân bằng cột bán bầm bay bà và tốt máu cái dân thưa cả bột đời giờ đọc bột nâng bầm bay chẳng nè bột nâng bầm bay bán đọc bay bà đọc bay tra tục muối chẳng muối bằng muối bàn pì chẳng là tập phó cứ pro hai một phẩy bảy bàอย่างไม่ได้bà chỉ chuyện thà trầm trời nó cô nó bà chắc là mùi tiết bà là của miền mùi tiết đó bà triếm bà một thấy cho đọc bà muối đó muốn cho cao sập mùi pro hai phần màn bà chắc ní cứ chỉ ca pan sman paul đó trong nôn tô sụp hiệp đại pon tớp từ bàn bẩn chọc ca sặc sà thay cái lon tờ đó bà chỉ chuyện thà bật thôi bán bà toទាំងអស់គ្នាជួយប្រាប់ចម្លើយមកលោកគ្រូមួយបាទបងប្អូនអាចយកក្តារឈ្នួនណាអាចយកក្តារឈ្នួនមកហើយយើងគណនានៅលើក្តារឈ្នួនបាទយើងមើលវីដេអូបណ្ណាយើងគណនាបណ្ណានៅលើក្តារឈ្នួនហើយយើងចាំធ្វើការផ្ទៀងផ្ទាត់ចម្លើយជាមួយលោកគ្រូថាតើចម្លើយដែលបងប្អូនបានគណនាឃើញហើយនឹងចម្លើយដែលលោកគ្រូធ្វើការបង្ហាញក្នុងពេលបន្តិចទៀតនេះដូចគ្នាដែរឬទេណាបាទតោះឥឡូវសូមធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទចម្លើយចេញទៅហើយបាទនេះណាចឹង20.16ដក 4.91 យើងធ្វើការបង្កត់អញ្ចឹង 20.16 គឺបាន20 4.9 បង្កត់ទៅបាន5យក20ដក5ណា0ដក5កើតទេបងបាទអត់កើតទេអញ្ចឹងយើងធ្វើការខ្ចីណាខ្ចីពីលេខ2នៅសល់លេខ1អញ្ចឹងនេះបាន10អញ្ចឹង10ដក5នៅសល់5អញ្ចឹង1មានដកទម្លាក់ចុះបាទអញ្ចឹងលទ្ធផលគឺប្រហែល10 15បាទអញ្ចឹងនេះគឺជាមេរៀនដែលបងអូនបានបញ្ចប់បាទលោកគ្រូសុំសួរបងអូនមួយមើលក្រោយពេលយើងបញ្ចប់មេរៀនទី3នឹងហើយបាទយើងបានសិក្សាចំណុចតូចនៅក្នុងនឹងចប់ហើយដើម្បីធ្វើការវាស់ស្ទង់ចំណេះដឹងរបស់បងអូនឲ្យកាន់តែប្រសើរឡើងតើយើងត្រូវធ្វើអីជាបន្តទៀតបាទល្អណាស់បងអូនគឺយើងត្រូវស្វែងយល់សិក្សាទៅលើលំហាត់ឬក៏ដោះស្រាយចំណោទបាទអញ្ចឹងឥឡូវថ្ងៃនេះបាទគណិតជាយើងថ្ងៃនេះគឺលោកគ្រូមកសិក្សាតាក់ទងទៅនឹងចំណោទបាទអញ្ចឹងសូមចូលរួមអានទាំងអស់គ្នាបាទគណិតវិទ្យាទំព័រ17 Math page 17មេរៀនទី3វិធីបូកនិងវិធីដកចំនួនទស្សភាគ Lesson 3 Decimal Addition and Subtraction ចំណោទ problem បាទអញ្ចឹងចំណោទរបស់យើងថ្ងៃនេះគឺនៅទំព័រទី17ដូច្នេះសូមបងប្អូនបើកសៀវភៅទាំងអស់គ្នាបាទសៀវភៅគណិតវិទ្យាថ្នាក់ទី6ទៅទំព័រទី17ទាំងអស់គ្នាដើម្បីចូលរួមដោះស្រាយក៏ដូចជាស្វែងយល់ពីចំណុចខ្លះៗដែលលោកគ្រូនឹងលើកយកមកបង្រៀនក្នុងពេលនេះ